Police Canada ដេញ ចាប់ សត្វ កុងគូរូ ក្រោយ វា ធាក់ មុខ ប៉ូលីស នេះគឺជាវីដេអូ ដែល ថត បាន ពី កាមេរ៉ា ផ្ទាល់ ខ្លួន របស់ ប៉ូលីស នៅ តំបន់ Durham ទី ក្រុង Oshawa រដ្ឋ Ontario ប្រទេស កាណាដា នៅ ក្នុង ពេល ដែល ប៉ូលីស កំពុង តែ ដេញ ចាប់ សត្វ កុងគូរូ ញី មួយ ក្បាល វា បាន រត់ គេច ពី អ្នក មើល ថែ កុងគូរូ នៅ ក្នុង អំឡុង ពេល ដែល អ្នក មើល ថែ រូប នេះ បាន ចូល រថ យន្ត ឈប់ សម្រាក នៅ តាម ផ្លូវ មុន នឹង បន្ត ដំណើរ ទៅ កាន់ លំនៅ ឋាន ថ្មី នៅក្នុងអំឡុងពេលចោតរថយន្តឈប់សម្រាកនោះស្រាប់តែកុងគូរូមួយក្បាលនេះបានរត់គេចខ្លួនហើយប៉ូលីសប្រចាំតំបន់ក៏បាននាំគ្នាជួយចាប់កុងគូរូប៉ុន្តែស្រាប់តែការហេតុការណ៍ដោយនឹកស្មារតីបំដោះថានៅពេលដែលដេញចាប់កុងគូរូគឺវាបានធាក់ចោលមុកប៉ូលីសមួយទំហឹងរួចបន្តរត់ទៀតហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី 4 ខែធ្នូឆ្នាំ 2023 ប៉ូលីសកាណាដាបាននិយាយថាសត្វកុងគូរូញីមួយក្បាលនេះត្រូវបានរត់គេចក្នុងអំឡុងពេលដែលរថយន្តឈប់ចោតសម្រាកនៅពេលធ្វើដំណើរចេញពីសួនសត្វអូសាវ៉ាទៅកាន់កសិដ្ឋានមួយកន្លែងរហូតដល់ប៉ូលីសយាមល្បាតនៅក្នុងតំបន់នេះនាំគ្នាជួយចាប់កុងគូរូនៅពេលដែលប៉ូលីសចាប់កន្ទុយកុងគូរូនេះស្រាប់តែវាងាកមកក្រោយនិងធាក់មកប៉ូលីសភ្លាមៗហើយក៏វាលុតចេញទៅប៉ុន្តែប៉ូលីសក៏គ្មានរបួសស្នាមអ្វីទេហើយក្រោយមកទៀតប៉ូលីសនិងអ្នកមើលថែកុងគូរូក៏អាចចាប់វាបានវិញផងដែរ